សម្រាប់ខ្ញុំអំពើហិង្សាផ្អែកលើ gender តាមប្រព័ន្ធ digital គឺជាអំពើហិង្សាទាំងឡាយណាដែលកើតឡើងតាមរយៈការប្រើប្រាស់បច្ចេកវិទ្យានៅលើប្រព័ន្ធអនឡាញខ្ញុំយល់ឃើញថាវាជាការប្រើប្រាស់នៅអំពើហិង្សារំលោភបំពានតាមរយៈពាក្យសម្ដីសកម្មភាពដែលកើតឡើងលើប្រព័ន្ធអ៊ីនធឺណិតអំពើហិង្សាទៅលើផ្នែក gender ទៅលើបច្ចេកវិទ្យាហ្នឹងគឺការរើសអើងទៅលើប្រព័ន្ធ social media platform គឺជាការប្រើប្រាស់ពាក្យសម្ដីស្អប់ខ្ពើមទៅកាន់ជនរងគ្រោះជាពិសេសគឺផ្អែកទៅតាម gender ក្រុមដែលគាត់ងាយរងគ្រោះដូចជាស្ត្រីក្មេងស្រីហើយនិងអ្នកស្លាញ់ភេទដូចគ្នាខ្ញុំគិតថាប៉ះពាល់ច្រើនខ្លាំងមែនតើសម្រាប់ស្ត្រីនិងក្មេងស្រីក៏ដូចជាអ្នកស្រឡាញ់ភេទដូចគ្នាគឺគាត់ប៉ះពាល់ច្រើនមែនតើប៉ះពាល់ទាំងផ្លូវកាយប៉ះពាល់ទាំងផ្លូវចិត្តវាមិនធ្វើនៅលើរាងកាយរបស់គាត់ទេវាបង្ហាញពីកេរ្តិ៍ឈ្មោះរបស់គាត់ហើយក៏គាត់អាចនឹងខូចចិត្តពេលដែលមានអំពើហិង្សានៅលើ social media វាផ្ដល់ផលប៉ះពាល់ដល់ជនរងគ្រោះហើយវាជារឿងមួយដែលយើងគួរតែយកចិត្តទុកដាក់ទៅលើពីព្រោះថាបើសិនជាយើងអត់យកចិត្តទុកដាក់ទេវានឹងអាចបង្កជាបញ្ហាគ្រោះថ្នាក់ដល់អាយុជីវិតក៏អាចថាបានដែរចំពោះខ្ញុំផ្ទាល់វាប៉ះពាល់ទៅលើការគិតហើយនឹងផ្នត់កំណត់អំពើហិង្សាតាមបច្ចេកវិទ្យាគឺភាគច្រើនគឺប៉ះពាល់ទៅលើផ្លូវចិត្តច្រើនជាពិសេសគឺសម្រាប់ក្មេងស្រីនិងស្ត្រីច្បាប់មានថាច្បាប់គឺជាអ្វីៗគ្រប់យ៉ាងទាំងអស់ដើម្បីធានាឲ្យបានថាប្រជាពលរដ្ឋរបស់កម្ពុជាទាំងអស់តាំងពីស្ត្រីបុរសនិងសាលាភេទដូចគ្នាដើម្បីធានាឲ្យបាននៃការការពារតាំងពី online និង offline ខ្ញុំគិតថាទី1គឺយើងត្រូវមានច្បាប់និងគោលនយោបាយឲ្យបានច្បាស់លាស់យើងត្រូវមានយន្តការក៏ដូចជាការអនុវត្តឲ្យបានតឹងរឹងបំផុតខ្ញុំគិតថាផ្ដើមពីខ្ញុំហើយផ្ដល់នៅសុវត្ថិភាពអនឡាញសម្រាប់មនុស្សគ្រប់គ្នាមិនថាមកពីណាទីណាគឺរួមគ្នាចូលរួមបង្កើតប្រព័ន្ធ digital សុវត្ថិភាព